ខ្ញុំតែយំគឺច្រឡំធំខ្ញុំមិនយំដោយសារនោះប្រុសគេចង់មានថ្មីបាច់អំបិលឲ្យគេទៅចុងព្រោះឯងមនុស្សប្រុសមានចិត្តស្មោះមានច្រើនសឹងឯងបាច់មួយយកមួយបាច់អានបានថ្មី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 រូបអានមិនខាក់ស្នេហ៍ថ្មីអូអូអេមិនចង់ឡើងអាឡៃនេះបងប្អូនទាំងគ្នាម៉ាក់មិនឡើងខ្ជូតមានម៉េចកូននេះលាបឈុតមុខគ្រីស្តាល់ស្ទីមសែលមីសូវីតស៊ីញ៉ាំផលិតផលខូឡាស៊ីខ្ជូថែមយេវិញចាក់វិញតោះអ្នកដែលគាត់ឲ្យចង់បានផលិតផលឬមួយក៏គាត់ចង់ចូលរស់ស៊ីមួយខ្ញុំមកបងប្អូនទាំងគ្នាចាអញ្ចឹងបងប្អូនអាចដាក់ដាំតុនបានណាបងណាចាអាចដាក់ដាំតុនចូលបានចាយប់ហើយនៅសេតទៀតអីអាយប់នឹងហើយគេសេតហ៎ណាយប់ហើយគេនៅសេតណាចាឥឡូវសម្រាប់បងប្អូនមួយចំនួនចាដែលគាត់ចង់បានជាមួយនឹងសម្រស់ស្រស់ស្អាតជាពិសេសហ្នឹងអ្នកគាត់មានមុខមុនមុខជាប់មុខស្នាមបងណាមុខមុនមុខជាប់មុខស្នាមបងប្អូនអរគ្នាសាក់ប្រើប្រាស់ជាមួយនឹងឈុតគ្រីស្តាល់ស៊ីមសែលឬមួយក៏មីសូវីតស៊ីផាន់យើងហើយនៅក្នុងហ្នឹងក៏ឈុតផាន់យើងហ្នឹងគឺយើងធ្វើកម្មវិធីជ្រើសរើសស្រីស្អាតប្រុសស្អាតផងដែរចាអ្នកដែលគាត់មានផលិតផលនេះក៏ដូចជាគាត់កំពុងតែប្រើផលិតផលនេះផងដែរចាអញ្ចឹងគាត់អាចយកមកថតជាមួយនឹងរូបភាពស្អាតស្អាតឈូតឈូតចាសម្រាប់លក្ខណៈថាសម្រាប់ប្រឡងចាប៉ុន្តែមុនពេលដែលបងប្អូនផុសគឺបងប្អូនត្រូវដាក់ត្រង់ជ្រុងហើយដាក់ឈ្មោះផលិតផលនេះមីសូវីតាមីន C នេះចាអញ្ចឹងសម្រាប់ឈុតគ្រីស្តាល់ស៊ីមសែលក៏ដូចគ្នាបងប្អូនដាក់ត្រង់ជ្រុងហើយគ្រីស្តាល់ហើយនឹងស្ទីមសែលអញ្ចឹងបងប្អូនដាក់មកចាអញ្ចឹងបងប្អូននឹងជាប់ឈ្មោះប្រឡងជំរុះវគ្គទីវគ្គទី2ហ្មងហើយអ្នកដែលគាត់ទទួលបានឡាច់ share ច្រើនជាងគេជាប់វគ្គទី1វគ្គទី2គឺយើងជំរុះនៅថ្ងៃសង្ក្រាន្ត NNP ខែ3ចាចង់បានសាច់ស្អាតដូចចែញ៉ាំខូឡាស៊ីឈូថែនអូនអូនញ៉ាំតាអូនញ៉ាំតាមើលឈប់បងបងនេះអីញ៉ាំតា5ថ្ងៃឃើញផ្លែកហ្មងតែអូនញ៉ាំ5ថ្ងៃហ្នឹងចង់លក់ចង់លក់ណាគេផ្ទះខ្ញុំចង់លក់អូនអ៊ីនបុកចោផេកក៏បានអូនខំលេខសហការីនៅក្រុមក៏បានអូនបងមួយឈុតប្រហែលមួយឈុត40ដុល្លារអូនមួយឈុត40អានេះមួយឈុត40យូហើយចាអានេះមួយឈុត40យូហើយអាឡូវយើងកម្មវិធីប្រឡងស្រីស្អាតប្រសាទណាអូនណាបើសិនជាអូនមានអញ្ចឹងបើសិនអូនមានឈុតណាអូនយកទៅថតថតឲ្យអូនផុសនៅក្នុង account អូនដាក់ត្រង់ជ្រុកឲ្យទៅសេឈ្មោះមក Crystal Steam Cell មកចាចែកុំសេតឲ្យអូនសុបាយចាស្គាល់ចចេយូហាយចចេនៅតែស្អាតចេហូបអីគេចេនេះញ៉ាំ Colossic Q10 អូនញ៉ាំ Colossic Q10 សុំបត់ពិបាកគ្មានចិត្តគ្មានអ្នកលួងអីយយពិបាកចិត្តគ្មានអ្នកលួងលួងខ្លួនឯងទៅអូនលួងខ្លួនឯងទៅអូយហាហាក៏បាត់ជំនាញឥឡូវផ្លែកផ្លែកហ្មងចែដណាច្រៀងពីរោះម្លេះមិញខ្ញុំមានអ្នកច្រៀងណាខ្ញុំមិនមែនអ្នកច្រៀងទេអត់មានអ្នកច្រៀងទេចាអ្នកជិងទេ
មិនអាចសង្ឃឹមសម្រស់បានទេអូយសម្រស់វាអត់មានឋិតថេរទេសម្រស់អត់ឋិតថេរទេមុខខ្ញុំ18សុំចាញ់ចែហើយម្ចាស់ថ្លៃនេះអូនលៀបអានេះអូនសម្លាញ់មកឈុត40ដុល្លារឥឡូវចឹងឈុតនេះកំពុងតែរើសស្រីស្អាតប្រុសស្អាតទៀតឈុតនេះកំពុងតែរើសស្រីស្អាតប្រុសស្អាតអញ្ចឹងអ្នកដែលគាត់ទិញឈុតមុខនេះព្រើហើយយកទៅថតយកទៅថតថតស្ទាយអីក៏បានថតស្ទាយអីក៏បានហើយដាក់ត្រង់ជ្រូកហើយចាំឈ្មោះផលិតផលពេលដែលបងប្អូនដាក់ត្រង់ជ្រូកហើយផុសនៅខាងខ្លួនឯងគឺចូលមកស៊ីស្ទឹមខាងពួកយើងហ្មងហើយបើបានលាច់ share ច្រើនបងប្អូនជាប់វគ្គទី1ជាប់វគ្គទី1យើងត្រៀមទៅជម្រុះនៅវគ្គទី2ជាវគ្គប្រាច់ប្រវត្តិខែ3ស្រកបានប្រមាណគីឡូហើយចែស្អាតណាស់ចាអូនស្រកបានប្រមាណគីឡូហើយចែស្រកបាន7គីឡូឯងអូនស្រកបាន7គីឡូឯងប៉ុន្តែប្រហែលថ្ងៃនេះអត់ទាន់ស្រកទៀតទេដោយសារបងញ៉ាំហ្មងបងកម្មវិធីអូនកម្មវិធីច្រើនបងស្រីអូនចង់ស្អាតតែអូនអត់លុយអើអញ្ចឹងអូនសាក់រោស៊ីសិនណាអូនអញ្ចឹងកំអានេះក៏អាទិញក៏បានដែរនេះរស់ស៊ីយើងយកអាឈុតនេះយើងយកនេះ24ដុល្លារយើងយកទៅលក់អានេះក៏អាចលៀបបានដែរនេះឈុតតូចអានេះឈុតតូចអូនណាខ្ញុំស្គាល់ខ្ញុំស្រឡាញ់កូនស្រីចៃហើយស្រឡាញ់អីស្រឡាញ់អូនឲ្យតែគាត់ស្រឡាញ់បងចេះហាមកូនទេបងចេះហាមកូនទេធ្វើអីធ្វើទៅចាលើក្មេងជាងមុនចាក្មេងដោយសារទី1ខ្ញុំឥឡូវនេះគឺខ្ញុំចាប់ដើមហាត់5ទី2ខ្ញុំអត់សូវពិបាកចិត្តច្រើនទេឥឡូវហ្នឹងខ្ញុំប្រាប់ហើយខ្ញុំប្រាប់អ្នកដែរខ្ញុំប្រាប់ខ្ញុំផ្ញើសារទៅស្នេហាហើយអាពាក្យស្នេហាហ្នឹងចង់និយាយថាចេះឥឡូវខ្ញុំជួបខ្វល់ជាមួយហើយទុកឲ្យស្នេហាខ្វល់ខ្លួនវាទៅខ្ជិលខ្វល់ជាមួយចាបងទៅបានអត់អូនចាំខ្ញុំផុសបងសម្លាញ់អ្នកណាគេសេតអ្នកណាគេស្អីស្អីហ្នឹងមកអូយយកគួរណាស់ហ្វេនហ្វេនយកគួរណាស់យកគួរយកដល់ហើយគួរមានគេស្រឡាញ់ចាយច្រើនណាស់ចាយអត់ទទួលខ្ញុំប្រាប់ហើយខ្ញុំយកមួយឈុតចាយអរគុណច្រើនអូនអរគុណច្រើនអូនសម្លាញ់មេម៉ាយសบายចិត្តអូនម៉ាយសบายចិត្តអូនកាលមានប្តីអូថ្ងៃណាថ្ងៃពិបាកចិត្តតែអូនហើយមុខឡើងខ្មៅហលនិយាយថាអត់នេះទេនិយាយទៅហេឡូមកស្បាយជាស្បាយឡើងភ្លឺចាយមានសង្សារចាយមានសង្សារនៅឥឡូវហ្នឹងអើយគ្មានទេអូនហើយបែកបាក់គ្នាខ្ទេចខ្ទីអស់ហើយគ្មានទេសួស្តីចាយចាអូនចាចាចាចង់ស្គមដោយចែខែ3ផលិតផលបងមកអូនត្រៀមមើលកុំញ៉ាំអីផ្ដេសផ្ដាស់អូនប្រយ័ត្នដល់ពេលញ៉ាំផលិតផលបងអត់ស្រក់ក៏ប្រែប៉ុណ្ណឹងហើយនៅក្នុងការញ៉ាំផលិតផលដែលចង់ស្រក់បងប្អូនត្រូវបូករួមជាមួយនឹងការហាត់ប្រាណដូចគ្នាណាបូករួមជាមួយនឹងការហាត់ប្រាណដូចគ្នាមុនមុខលៀបបាត់អត់មុនមុខគឺតនីហ្មងមុខងុនមុខជាប់មុខស្នាមអីហ្នឹងគឺតនីហ្មងអូននេះបកកាយណាអូនឈុតហ្នឹងអញ្ចឹងអ្នកដែលគាត់ទិញឈុតហ្នឹងយកទៅប្រើហ្នឹងពីបងនិយាយចឹងមានឱកាសនៅក្នុងការចូលប្រឡងស្អាតប្រុសស្អាត
cứ bay song sờ nẹt nở thơ khiêm kinh ốc trai ơi khiêm xe chẳng bay mẹ đầy hai bê na bán thọc phên ôi bỏ đằng đáy đi ồn ồn tùm lế như ấy. Ông tâm lên thế ấy bạn ở ban thọc phèn sệt nà ban thọc phèn bị chai nhóm thọc phèn bị chân nằm hai chai chai ạ con chân xong pram là tinh tật khao tật nôm con ôn áo dây ôn ai ôn miên con ôn thở khâm prăng đầm bay con đi hỏa ngay này khâm prăng đầm bay con khâm prăng ôn khâm prăng lôi ạc ban mà đời xùa thì ôn thầm lãnh nè mà phay buôn là cho hồ xin một bong đập mơn nè ôn cho xin một cơm hôn nè tờ ôi bọ đầm nắng chai chai bóng cứ cá chanh bình nè ọt nè ọt mà chả nè ôn nè cá chanh bình nè ọt mà chả nè mục mút một chút màn mà chút sai sập đà là ôn mà chút sai sập anh em chút sai sập tình nhận là hai dương xe phi phóng nọ khám phần này mối tới khảnh lưu hình xoay chọp ấy dân tứ dương ban prạ đồng vốn nó ôn hay dương miệng càng không cao và lỏng tiền này khác cứ quạt miền đây miền bắc bôn hai o chân tới quạt miệng càng không cao cho và lỏng cái hai tha fresh si ấy chân thì vận tải ở lớn đi nhưng mà cái cảm thi năng láng máu đồng bay ai bóng ôn ở kia quạt miền ở cả chân ngăn khơn trái thọt pre wedding cho mỗi một cô lỏ cho khơn trái thọt pre wedding mỗi một cô lỏ thọt âm vi tả bóng thọt âm vi nè chốt mục lụ mà chốt mục nó mà chốt sai sập nè nọp chất nè chốt mục nó mà chốt sai sập trái sập nằm là một trong ban lối không phẩn lụ là tập hào đập mơn cho hồ si bàn cùng xong nào nè cùng xong à lấy chút ní mùi chút sai sập đà là chút ní mùi chút sai sập ô nè chà chút ní mùi chút sai sập à lấy nhóm xong mờ phải chạy mà đông tiết đời xa ở nhóm mờ phải nhập tôi cọ sọ đài chẳng hắn sẽ lành chạy lặng lặng ở con chả nè nhóm mờ phải nhập tôi cọ sọ bông ôn chẳng ở bông ôn à chờ xong say mạng na nực bị ê mòn quá chờ cho đến nó cũng ơi xin lành nè chừng bò cháy chuột pro thọt ban ọt ý tăng phố tăng sấy phở ban thọt ban pro sấy pra ban tăng ọt thọt ban tăng ọt đích nhầm dậy chân pro sấy thọt ban tăng ọt sơn chân hay sát ọc con tràn mong phong ọc ní ở mình phát một cái nơi tự sản phát một tê này đi một sinh tại độ này liệp được phải nhưng liệp để tạo bằng con nhưng tâm liệp hơi nè nhưng tâm liệp hơi bằng con cái nhé chả nó bị lại chấp nhưng kề mỏng
ឡាយចឹងខ្ញុំគេមកបងមាន promotion អត់អត់ទាន់មានទេបើអត់ទាន់មានទេអត់ទាន់មាន promotion ទេណាសិចស៊ីមែនចាយអូយអត់មានសិចស៊ីទេលោកអើយមើលច្បាស់សិនអត់មានសិចស៊ីទេលោកអើយត្រង់ណាថាខ្ញុំសិចស៊ីអត់មានសិចស៊ីទេហើយក៏អាចខ្ញុំគេក៏មានចេញធូងដែរលោកអើយមើលទៅចាតោះឥឡូវបាយបាយបងអូនបងអូនអើយបាយបាយណាបងអូនណាឃើញត្រង់ណាឃើញត្រង់ណាដែលថាអូនចឹងបងហៅអូនចៃលឹងខងស្លាំងមុខអូននេះមិនទាន់ចាំងកុំហៅប្រេះផ្ដាសណាថ្លៃឃើញត្រង់ណាឃើញត្រង់ណាថាអូនហួសវ័យបោះអូនបាយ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 